តារាឆ្នើមម្នាក់របស់ Arsenal គាត់រីកក្នុងការចូលរួមជាមួយនឹងក្លឹប Barcelona ដោយមិនគិតថ្លៃទេ។ព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official កីឡាករជូជីញូរបស់ក្រុមកំភ្លើងធំ Arsenal នឹងរីករាយក្នុងការចូលរួមជាមួយនឹងក្លឹប Barcelona លើការផ្ទេរដែលឥតគិតថ្លៃពី Arsenal នៅក្នុងរដូវក្តៅនេះដោយកីឡាករអន្តរជាតិអ៊ីតាលីរូនីបានចូលរួមជាមួយនឹងក្រុមកំភ្លើងធំកាលពីជាង1ឆ្នាំមុនពី Chelsea ក្នុងការផ្លាស់ប្ដូរក្នុងតម្លៃ12លានផោនបន្ទាប់ពីលោក Mikel Arteta បានបរាជ័យក្នុងការប៉ុនប៉ងរបស់គាត់ក្នុងការចុះហត្ថលេខាលើកីឡាករ Jose Caicedo ពី Brighton បន្ទាប់ពីការចាប់ផ្ដើមយឺតក្នុងអាជីព Arsenalរបស់គាត់ Jorginho បានដើរតួកាន់តែលេចធ្លោក្នុងប៉ុន្មានសប្តាហ៍ថ្មីៗនេះហើយបានឈានមុខគេម្ដងទៀតកាលពីយប់មិញខណៈដែលលោក Mikel Arteta បានពង្រឹងការឈ្នះដែលគួរឲ្យចាប់អារម្មណ៍របស់ពួកគេជាមួយនឹងការផ្ដួលលើក្រុម Sheffield United ក្នុងលទ្ធផល 6-0 យ៉ាងណាមិញលោក Mikel Arteta មានភាពច្របូកច្របល់ក្នុងការសរសើរអតីត Napoli រុកនេះក្នុងប៉ុន្មានសប្តាហ៍ថ្មីៗនេះហើយក្លឹបក្រុងនឹងផ្ដល់ឲ្យគាត់នៅកិច្ចប្រឹងប្រែងថ្មីមួយទោះបីជាយ៉ាងណាក៏ដោយការផ្លាស់ប្ដូរទៅកាន់ក្លឹបបាសណាដែលមានសាច់ប្រាក់ត្រូវបានគេយល់ថាគឺជាការអំពាវនាវដល់កីឡាករដែលមានអាយុ33ឆ្នាំនៅចុងឆ្នាំនេះនេះតាមរបាយការណ៍របស់ Sport ថា Barcelona ត្រូវជួបបញ្ហាម្ដងទៀតដោយថាវិការមានកំណត់ម្ដងទៀតម្ដងពេលនេះក្នុងរដូវក្រោយបិទហើយនាយកកីឡាលោក Disco ជឿថា Jorginho នឹងតំណាងឲ្យការចុះហត្ថលេខារយៈពេលខ្លីដល់ល្អមួយសម្រាប់ពេលនេះយ៉ាងហោចណាស់ការផ្ដោតអារម្មណ៍ភ្លាមរបស់ Jorginho នឹងផ្ដោតលើការជួយក្រុម Arsenal ក្នុងការដឹកនាំក្រុម Liverpoolនិង Manchester City ក្នុងក្របខ័ណ្ឌ Premier League